ថ្មភាពលើកយកពីមិត្តប្រកបដោយអង្គ3យ៉ាងនៅក្នុងត្រៃបិដកលេខ41ទំព័រ456លោកសំដែងថាមិត្តទី1គឺឲ្យវត្ថុដែលគេឲ្យបានដោយកម្រដល់ទី2ធ្វើអំពើដែលគេធ្វើបានដោយកម្រទី3អត់ធន់នៅក្នុងហេតុដែលគេអត់ធន់បានដោយកម្រនៅក្នុងនឹងលោកថាកាលណាបើមិត្តប្រកបដោយអង្គទាំង3នេះលោកឲ្យសែបគប់ហើយដូចមិនដឹងថាឲ្យវត្ថុដែលគេឲ្យបានដោយកម្រគេថាកម្រនឹងលះដាច់ណាប៉ុន្តែបើមិត្តវិញគឺបើសិនណាជាស្រឡាញ់រាប់អានហើយគឺឲ្យតែមិត្តដែលជាទីស្រឡាញ់ចឹងមិនកំណាញ់ទេអាហ្នឹងគឺថាបើនិយាយរួមជាកល្យាណមិត្តមិត្តហ្នឹងឃើញហើយគឺថាមិនមែនចេះតែនិយាយតែមាត់អីចឹងទេគឺថាបើឲ្យឲ្យរបស់ដែលខ្លួនចង់បានប្រើប្រាស់ដែរប៉ុន្តែបើឃើញមិត្តខ្វះខាតអីឲ្យហ្មងអាហ្នឹងគឺថាមិត្តប្រកបដោយអង្គទី1ហ្នឹងហើយទី2គឺធ្វើអំពើដែលគេធ្វើបានដោយកម្រអំពើណាដែលជាអំពើល្អគឺថាតែងតែជួយហ្នឹងហើយពុះពៀរាល់ឧបសគ្គគឺថាបើមិត្តមានបញ្ហាគឺថាមិត្តមួយទៀតហ្នឹងគាត់ចូលចិត្តធ្វើនៅអំពើល្អជួយសង្គ្រោះហ្នឹងហើយជួយធ្វើនៅអំពើណាដែលជាការជួយរំលែកនៅសេចក្តីទុក្ខរបស់មិត្តហ្នឹងហើយដូចជាថាជួយនៅក្នុងកិច្ចការងារបន់ទានឬក៏អីឲ្យតែថារកគឺថាមិត្តហ្នឹងតែងតែជួយគឺជួយធ្វើនៅអំពើដែលគេធ្វើបានដោយកម្រមកខុសពីមិត្តហ្នឹងក៏មិនបានដែរណាញាតិញោមងាយណាស់គេចង់ទៅជួយហែប៉ុន្តែមិត្តដែលចិត្តស្និទ្ធហ្នឹងគឺថាចូលចិត្តធ្វើនៅអំពើដែលគេធ្វើបានដោយកម្រហ្នឹងហើយដល់ពេលទី3លើកថាអត់ធន់នៅក្នុងហេតុដែលគេអត់ធន់បានដោយកម្រហ្នឹងហើយមិត្តហ្នឹងមិនចេះតែខឹងទេមុននឹងខឹងក៏ពិចារណាមិនខឹងជាមួយមិត្តភ័ក្រខ្លួនឯងដោយខ្វះហេតុខ្វះផលអីទេនឹងដូចថាគេនិយាយអីមកអាក្រក់ពីមិត្តអីចឹងទៅជួនកាលយើងខឹងឬក៏មិត្តនឹងធ្វើទៅទាំងមិនបានទាំងបំពៀបំពៀនតែយើងខឹងហ្មងតែចំពោះមិត្តណាដែលមានការអត់ធន់នឹងគឺថាមិនមែនចេះតែខឹងឯងគឺមានការអត់ធន់ក្នុងហេតុដែលគេអត់ធន់បានដោយកម្រអាហ្នឹងគឺថាមិនមែនចេះតែខឹងក្រោតអីទៅជាមួយមិត្តទេអញ្ចឹងទាំង3ចំណុចនេះឯងប្រពុតឬក៏នៅក្នុងធម៌លោកលើកថាគួរតែសែបគប់ហ្នឹងឯងនឹងហើយសរុបសេចក្តីមកវិញទី1ឲ្យរបស់ដែលគេឲ្យដោយបានដោយកម្រទី2ធ្វើអំពើដែលគេធ្វើបានដោយកម្រទី3អត់ធន់ក្នុងហេតុដែលគួរអត់ធន់ដែលគេអត់ធន់បានដោយកម្រសូមអនុមោទនា